ស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនពីវិធីធ្វើម៉ាស់បិទមុខងាយៗដែលអាចជួយឲ្យស្បែកមុខភ្លឺរលោងនិងតឹងណែនតាមបែបធម្មជាតិរូបមន្តនេះនឹងជួយបំបត្តិស្នាមអុចខ្មៅស្នាមមុនបង្រួមរញើសរឹតបន្តឹងស្បែកមុខនិងធ្វើឲ្យមុខរបស់បងប្អូនមើលទៅក្មេងជាងវ័យទាំងបុរសនិងស្ត្រីអាចប្រើរូបមន្តនេះបានតោះតើមើលពីរបៀបធ្វើទាំងអស់គ្នាគ្រឿងផ្សំដែលយើងនឹងត្រូវការនោះគឺម្សៅអង្ករចំនួន2ស្លាបព្រាបាយបន្ទាប់មកយើងត្រូវការយ៉ាអ៊ូចំនួន1ស្លាបព្រាបាយហើយយើងត្រូវការសាច់ប៉េងប៉ោះទុំ1ស្លាបព្រាបាយនិងចុងក្រោយយើងត្រូវការទឹកក្រូចឆ្មា1ស្លាបព្រាបាយការប្រើប្រាស់រូបមន្តនេះនឹងទទួលបានស្បែកដែលភ្លឺរលោងនិងស្បែកដែលគ្មានស្នាមជ្រីជ្រួញក្នុងរយៈពេលដ៏ខ្លីម៉ាស់បិទមុខរបស់យើងគឺបានរួចរាល់ហើយសម្អាតផ្ទៃមុខរបស់បងប្អូនឲ្យបានស្អាតបន្ទាប់មកលាបល្បាយនេះថ្នមៗពេញផ្ទៃមុខបន្ទាប់ពីលាបរួចរាល់ហើយទុកចោលរយៈពេល15ទៅ20នាទីលាងជម្រះចេញជាមួយទឹកធម្មតាលាបឡេផ្ដល់សំណើមដោយរាល់ដងប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍បងប្អូននឹងទទួលបានផ្ទៃមុខដែលស្រស់ថ្លានិងតឹងណែនជាងមុនដោយបន្តប្រើរូបមន្តនេះជាប្រចាំសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតបាយបាយ